ប្រុសមិនគួរយកជាប្តីកូនស្រីមានម្ដាយរឿងបេះដូងជាជម្រើសរបស់កូនម៉ែមិនអាចបង្ខិតបង្ខំកូនបានទេមនុស្សប្រុសដែលកូនគិតថាល្អអាចរស់នៅជាមួយគ្នាបានអាចផ្ដល់សេចក្តីសុខសុភមង្គលដល់កូនបានកូនយកចុះម៉ែរីករាយតាមកូនជានិច្ចព្រោះនេះគឺជាជីវិតរបស់កូននិងជាអនាគតរបស់កូនតែកូនត្រូវដឹងថាបើកូនរស់នៅជាមួយគ្នាបានសេចក្តីសុខម៉ែក៏ត្រេកអរហើយនឹងមានសេចក្តីសុខតាមកូនដែរតែបើកូនរស់នៅជាមួយគ្នាមិនចុះសម្រុងកូនមិនមានសេចក្តីសុខម៉ែក៏កើតទុក្ខជាមួយកូនដូចគ្នាកូនអើយស្វាមីមិនមែនចេះតែយកឲ្យតែបាននោះទេមុននឹងជ្រើសរើសបុរសណាម្នាក់មកធ្វើជាស្វាមីកូនត្រូវតែស្គាល់ពីបុរសម្នាក់នោះឲ្យច្បាស់ព្រោះបុរសខ្លះវាល្អតែនៅមុខយើងទេកូនតែក្រោយខ្នងរលួយវល់ក៏ថាបាននៅមុខកូនវាចាថាស្រឡាញ់កូនស្មោះកូនតែនៅមុខស្រីដតីវាក៏ថាស្រឡាញ់និងស្មោះស្រីនោះដូចគ្នាបើកូនយកប៉ះបុរសដែលដើរតួជាឪពុកស្រឡាញ់កូនស្រីដើរតួជាបងប្រុសស្រឡាញ់ប្អូនស្រីនោះជីវិតកូនពិតជាមានសំណាងណាស់ដែលបានស្វាមីល្អបែបនេះតែបើកូនយកប៉ះបុរសដែលដើរតួជាចៅជាឃាតករចាំតែលួចលាក់ផិតក្បត់ចាំតែធ្វើបាបទាំងផ្លូវកាយទាំងផ្លូវចិត្តកូននោះជីវិតកូនមិនខុសពីធ្លាក់នរកទាំងរស់ឡើយដើម្បីកុំឲ្យកូនមានការស្ដាយក្រោយដែលជ្រើសរើសមនុស្សប្រុសខុសនិងដើម្បីកុំឲ្យកូនខូចចិត្តជាខាងក្រោយម៉ែសូមបរិយាយប្រាប់កូនខ្លះខ្លះពីមនុស្សប្រុសដែលកូនមិនគួរយកជាប្តីដូចតទៅមនុស្សប្រុសប្រមឹកចូលចិត្តផឹកស៊ីគ្មានឈប់ឈរស្រវឹងរាល់ថ្ងៃយកស្រាជាត្រីមុខផឹកស្រវឹងចូលចិត្តបង្ករឿងឆ្លោះទាស់តែងវាយដំច្រំធាក់គ្នានិងមនុស្សប្រុសដែលជួអាភៀនញៀនថ្នាំម៉ាកូនកុំយកកាយយ៉ាចិត្តគៀកក្បែរឲ្យសោះណាកូនមនុស្សប្រុសចូលចិត្តដើរលេងយប់ចូលក្លឹបកំសាន្តរំច្រៀងក្រវីក្រវាន់ចូលខារ៉ាអូខេស្រីញីអូនបងសាសងត្រកង3កូនស្រីមាសម្ដាយកុំប្រាថ្នាយកជាប្តីអីណាមនុស្សប្រុសញៀនល្បែងស៊ីសងចូលកាស៊ីណូចាក់សេះចាក់បាល់និងល្បែងភ្នាល់ផ្សេងផ្សេងបុរសបែបនេះបើកូនយកមកវានេះខ្ទេចខ្ទីគ្មានសល់អីទេហើយមួយទៀតមនុស្សប្រុសដែលជក់នឹងលេងហ្គេមអត់បាយអត់ដេកអត់ពួនកូនក៏កុំយកខ្លួនបៀតដែរព្រោះមនុស្សប្រុសបែបនេះគ្មានកំណើតទេកូនមនុស្សប្រុសដែលចូលចិត្តដើរសំញាញរឹកហឺហាហឹកហាក់ចាយលុយខ្ជះខ្ជាយចូលចិត្តដើររីមុនស្នេហ៍ដាក់មនុស្សស្រីគ្មានរើសមុខសង្សារដូរមុខគ្រប់ម៉ូតដូរសង្សារដូចដូរខោអាវកូនត្រូវគេចឲ្យឆ្ងាយមនុស្សប្រុសចូលចិត្តសែបគប់មិត្តភ័ក្តិអាក្រក់មិត្តពាលមិត្តបបួលតែផឹកស៊ីនិងមិត្តដែលចូលចិត្តតែល្បែងអាវ៉ាសាម៉ែឪទូនមានមិនស្ដាប់ប្រាប់មិនតាមមនុស្សប្រុសបែបនេះកូនក៏មិនគួរយកដែរមនុស្សប្រុសខ្ជិលច្រអូសដេកដល់ថ្ងៃចាំងគូតហើយនៅតែមិនចង់ក្រោកគ្មានការងារអ្វីធ្វើពិតប្រាកដចាំតែលាដៃសុំលុយម៉ែឪចាយឬក៏មនុស្សប្រុសដែលចូលចិត្តរស់ដោយសារមនុស្សស្រីមនុស្សប្រុសប្រភេទនេះក៏កូនមិនគួរជ្រើសរើសដែរដែលម៉ែរៀបរាប់ត្រុសត្រុសមកនេះគឺគ្រាន់តែជាគំនិតសម្រាប់កូនគិតពិចារណាតែប៉ុណ្ណោះកូនកុំចេះតែយកព្រោះតែខ្លាចអត់ប្តីឲ្យសោះណាកូនឬក៏កុំខ្មាស់អៀនអ្នកដតីដែលគេថាកូនគ្មានប្រុសណាគេយកបើគ្មានអ្នកណាយកកូនត្រូវគិតថាកូនមានបុណ្យណាស់ដែលកូនមិនជាប់នៅក្នុងចំណងជីវិតអត្ថបទវិចារមាសរបស់ម៉ែអានដោយជឿនវណ្ណី